ងនេះមកបែបខុសការភិនតិគឺយើងសម្រកខ្លាញ់ខ្នងអញ្ចឹងណាដោយសារតលំហាត់នៅខែដុតបានដែរហាត់ខ្នងឯងអញ្ចឹងត្រូវការជាមួយដំដែកមួយគឺយើងបោះដៃទៅមុខគឺនៅពេលដែលបោះដៃទៅមុខគឺយើងសិទ្ធឹងដៃឲ្យតឹងបន្ទាប់មកយើងទាញមកក្រោយដោយប្រើកន្លែងព្យាបាលស្វាស្មាអ្នកនេះយើងអនុវត្តធ្វើវាម្ដង15ទៅ20ដងហើយយើងធ្វើវា3ជុំបាច់ទី2យើងវាងបតុនជង្គង់តិចហើយយើងប្រឹងស្មាដៃស្មាខាងក្រោយនេះយើងធ្វើវាអាចធ្វើកម្មច្រើនកម្មដល់ក្បាច់បន្តទៀតគឺយើងលើកដៃលើបន្ទាប់មកយើងទាញវាចុះក្រោមដូចខ្ញុំបញ្ជាក់ឲ្យម្ដងទៀតគឺនៅពេលដែលយើងទាញចុះយើងមិនមែនប្រើកន្លែងពីកលៈដៃទៅលើទេយើងប្រើកន្លែងស្មាព្យាបប្រើស្មាឲ្យខ្លាំងអញ្ចឹងបើសិនជាយើងប្រើឧបករណ៍បែបនេះក៏វាមានភាពងាយស្រួលដែរអញ្ចឹងអាចអនុវត្តមួយណាក៏បានបើយើងអត់មានតែដុំដៃអាចហត់អនុវត្តលំហាត់មុននឹងបានអញ្ចឹងបន្ទាប់ទៀតក៏មានភាពងាយស្រួលដែរអ្នកនរគ្នាធ្វើរៀងញាប់បន្តិចក៏បានដែរគឺដើម្បីឲ្យខ្នងរបស់យើងគឺស្រកតាមធម្មតាខ្នងគឺជាប្រភេទសាច់ដុំធំអ្នកដែលគាត់ធ្វើការតឡើងនឹងស្រកគឺมันគួរមើលរំលងខ្នងទេព្រោះថានៅពេលដែលយើងចង់ស្រកគឺក៏យើងត្រូវហាត់លំហាត់ខ្នងចង់តឡើងក៏លំហាត់ខ្នងដូចគ្នាក្បាច់បន្ទាប់គឺដុំដៃចូលគ្នាបន្ទាប់មកយើងប្រឹងលើកគឺប្រឹងខ្នងអញ្ចឹងអូខេលំហាត់នេះគឺយើងប្រើជាមួយនឹងឧបករណ៍មីនីគឺយើងមានភាពងាយស្រួលបន្តិចយើងងាយស្រួលក្នុងការទាញព្រោះដោយសារតែមានឧបករណ៍ជំនួយអញ្ចឹងរាល់ការដែលយើងអនុវត្តគឺយើងធ្វើវា3ជុំនេះគ្នាយើងធ្វើបើសិនអ្នកនាងចង់តឡើងធ្វើ12ចុះក្រោមហើយបើចង់សរុបធ្វើ15ឡើងមកអញ្ចឹងកាន់តែល្អវាការឲ្យសាច់ដុំរបស់យើង fit គឺរឹតតែពិសេសតែម្ដងចូលអរគុណច្រើនអ្នកនាងហើយបើសិនជាអ្នកនាងមានចំណុចបន្ថែមអ្នកនាងអាច comment ក្រោមវីដេអូនេះអរគុណ